มันนั่งร้านวีเดียแชทแต่ไปให้ทายจีนกุ้ยวีแม่มาช่วยทัวร์นะวีมันซีชายบาดแต่เดี๋ยวเลยจ้อยร้านเชฟกับมันแชทบาดต่างจากกุ้ยทิพย์เลยกระดาษยกมาบ่ายสี่บ่ายเบย์ทิพย์สุดเดย์เนี่ยตอนนี้ทีนี้ก็จะทั้งไงที่หกสมบูรณ์ในการวิธีรถดับใบสับรอสทอชิมวยสายอะไรนี่ยมกบงแต่เนื้อขาดสังแตงเรียบหนังรถจริงแต่ขาดรถตระหนักเกลียโก้ถือชกจังชกนักไล่เนาะพลอยก็ไปกิโลบุญอะไรมาสมัยจนมาคนเดินใส่พี่จะบอกไงจะบอกกับบ้านรถมวยกวนจังยังเขาให้นักบ้านไงจังขอชุดหนาก่อนตอนนักเรียนสบายจัดบอกไปตามรถชุดกวนไม่น่าต้องบ้านโอเคชื่อตัวนั้นคือบ้านเพื่อบ้านไอ้ได้กันเพื่อนกวดเพื่อบ้านยมกับเพื่อบ้านยมเป็นต่อสู่ต่อข้างบกที่จมอมไอ้แต่บ่ได้ท่องคลั่นจังย่อยๆไปสูดตัดล้างเถิดอะไรจังถ้าเวียซอยสหว่ามันจะสูดเมรันมันแน่เปียกับมึงใช่ไหมเมรันถ้าลมเพิ่มมึงใครมันจังมึงไม่ถูกจังจังผมกดยุ้ยจังวีกดมาตอนสั่งแผ่นพิมพ์เติมมือกดเพียมไอ้พวกกดแทนมึงเหรอไม่นะเดี๋ยวมาหลอกป้อนตลอดอาดักก็ได้บอกว่าถ้าเอาตบเคยอยู่บนมาแต่เป็นตะเพียงกอดมวยมาต้อนกับป้อนผมมวยเออถ้าเราจังยังเจ้าหงส์กอดไปเลยไม่แน่ชวนกอดเจ้าหงส์ก็ไปละอยู่ที่เกมพอดไปมาเรียบจำไปสักกรรมนี่ให้ก็ไปสักกรรมนี่ก่อนยื่นมองเปิดกระไรยังเปิดกระไรยังไปสุดท้ายก็เอาคะแนนเทนนิคจะทำไงที่หกสปรัมในการที่รถดับใบสับรอสทอชิมวยสายอะไรนี่อยู่กับพงศ์ดันเนอร์จ็อบเรียบหนังรถเจนเตอร์สายกบ
ជំពោះសុខភាពល្អតាមទៅគឺបាទមិនទេនឹងរត់មួយបងពីរចូលទៀតតែបើតែបាទបាទខ្ញុំទៅមុតហើយបាទបាទនឹងចាំជុំនឹងបាទជុំទៅអញ្ចឹងមានអ្នកពេញតែឈឺហើយគាត់ទៅមណ្ឌលគិរីហើយគាត់ដើរលេងអញ្ចឹងវាផ្អើលមណ្ឌលគិរីយារំមានអារម្មណ៍យ៉ាងខ្លាចតិចដែរម្ដងជីកកាត់នឹងម្ដងហើយយើងជីកតឡានជីឡានជីម៉ូតូឡើយយើងរត់មកហើយដល់យើងឆ្លងស្ពាននេះគឺជាលើកទី1ហើយតែខ្ញុំរត់ទៅតាតាទៅនេះស្អាយើងមកដល់ទីតាំងហើយចឹងយើងដើរសម្រួលសាច់ដុំFinally យកពេល 5-6 ខែដល់បានមកស្អាតែធ្វើ project ហ្នឹងដល់យើងមកដល់ខេត្តវិញហើយស្អែកយើងរត់ទៅដល់ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី66នៃកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាមួយសាយឥឡូវនេះខ្ញុំកំពុងទៅនៅស្រែពោករៀបនឹងរត់ចេញទៅស្រុកកូនមុំទៅឈប់នៅចំណុចខ្សែហ្វាមពេលដែលឃើញគាត់បានប្រាប់2000គីឡូម៉ែត្រហើយចូលមកដល់ទឹកដីខ្មែរតើបានមានអារម្មណ៍មិនមានអារម្មណ៍ថាសប្បាយចិត្តរំភើបជំនួសគាត់ពេលដែលឃើញពេលតាមផ្លូវមកអញ្ចឹងមានជាជនគ្រប់គ្រងគាត់ច្រើនហើយក៏ដូចជាគាត់ជួយចូលជាមូលនិធិសម្រាប់ទី8ប្រមាណកោគុំឲ្យនេះជាសារគម្រាមតិចសារគម្រាមខ្លួនយើងក៏ចូលនេះទៅដាក់ផងបាទកាលពីពេលមិញខ្ញុំហត់មួយគាត់ជាង2ម៉ោងហើយប្រហែលជា25គីឡូជាងខ្ញុំមានអារម្មណ៍ថាខ្ញុំមោទនភាពគាត់ខ្លាំងគាត់ធ្វើកិច្ចការងារនេះមួយបានជោគជ័យរហូតម្ដងហើយនេះហើយក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំចង់ចាសសាទៅបងប្អូនឲ្យជួយគាំទ្រគាត់ទៅគាត់ហើយការរត់នេះពិបាកខ្លាំងតែគាត់ធ្វើបានម្ដងហើយនេះខ្លាំងតែបងប្អូនគាត់ឆ្ងាយឆ្ងាយពីមុនមកពីមុនមកខ្ញុំអត់ដែលរត់ឆ្ងាយផងប៉ុន្តែមកដល់ពេលនេះខ្ញុំប្រឹងដោយសារខ្ញុំស្រឡាញ់គាត់និងជួយចិត្តគាត់ហើយសាមញ្ញពេលថ្ងៃយើងសម្រាប់ពេលថ្ងៃនៅវត្តអញ្ចឹងទៅយើងអត់មានអីដេកហើយយកឡើងយើងរៀងដេកអត់គ្រប់ដែរពេលមិញដេកបានថា2 3ម៉ោងតែយើងមកគ្រប់ខ្ញុំមានពីអីជូនក៏ទៅកាន់ក៏ដែរខ្ញុំប្រកាសជំនាញហើយព្រោះបងសាយគាត់កាំងគាត់ធំខ្លាំងនៅក្នុង project គាត់មួយនោះគឺធំមែនតើខ្ញុំចង់ជួយពលផលឲ្យគាត់មានសុខភាពល្អធ្វើចប់កិច្ចការងារល្អមួយណាដើម្បីកុមារកម្ពុជាយើងសាលឥឡូវសាល22គីឡូទៅដល់ចកាអូខេអរគុណច្រើនបងចាំបាទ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 Family. If you take
ยแม่นะฉลองฤทธิ์ดาในจมูกโควิดให้ยืนรถไอ้ดาวเป็นเว้นได้สบัดเตียมาต้องมาได้ขึ้นมาโอเคថ្ងៃនេះដែលសារតែខ្ញុំរត់មកដល់ដែនដីស្រុកកំណើតរបស់ខ្ញុំខ្លួនឯងបាទក៏ចង់សួស្តីបាទតើកាន់អ្នករតនគិរីជាពិសេសស្អែកខ្ញុំនឹងធ្វើការរត់ពី Sai Farm បាទទៅចូលទៅទីរុំខេតរតនគិរីឬក៏ក្រុងបានលុងនោះនៅម៉ោង4ល្ងាចហើយមួយទៀតពាក់ព័ន្ធជាមួយនឹងហ្គេមថ្មីដែលខ្ញុំចង់លេងបាទនៅបន្ទាប់ពីយើងចប់ live នេះទេគឺយើងនឹងលេង game ហ្នឹងហើយហើយក៏ចង់ពាវនាវឲ្យអ្នកដែលមើល live យ៉ាងហោចអ្នកមើល live នៅពេលនេះបាទមានជាង 3,000 អ្នកនៅលេង game ទាំងអស់គ្នាเนาะយើងចូលរួមលេង game ទាំងអស់គ្នាgame នេះខ្ញុំបានដាក់ឈ្មោះបាទពិភាក្សាជាមួយនឹងក្រុមការងារបាទជាមួយខ្ញុំមើលឈ្មោះច្បាស់បាទគឺ2ដុល្លារដើម្បីវ៉ាក់សាំងកូវីដ1លានដូសសម្រាប់កម្ពុជាបាទហើយដោយសារតែមួយរយៈនេះគឺយើងឃើញថាមានការពីវនីវពីសម្ដេចក៏ដូចជារដ្ឋាភិបាលបានឲ្យយើងចូលរួមទាំងអស់គ្នាក្នុងការបរិច្ចាគទៅរដ្ឋាភិបាលដើម្បីត្រៀមលុយទុកចំណាយទៅលើការទិញវ៉ាក់សាំងកូវីដ19ត្រៀមចាក់ជូនទៅដល់អ្នកដែលគាត់មានហានិភ័យខ្ពស់ពាក់ព័ន្ធជាមួយនឹងការឆ្លងជំងឺ Covid នេះហើយដូចអ្នកទាំងអស់គ្នាបានដឹងស្រាប់ហើយអញ្ចឹងគឺរាល់ថ្ងៃយើងពិបាករស់នៅណាស់ដោយសារតែជំងឺនេះគឺគំរាមកំហែងពួកយើងមែនទែនក្នុងនាមខ្ញុំជាយុវជនម្នាក់ហើយក្នុងនាមជាអ្នកដែលធ្វើកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាមួយសាយនេះកើតឡើងមកខ្ញុំចង់បង្កើតជាហ្គេមមួយទៀតគឺ2ដុល្លារពីដុល្លារ challenge ដើម្បីចូលរួមក្នុងការទិញវ៉ាក់សាំង COVID-19 ជូនរដ្ឋាភិបាលហើយក៏ខ្ញុំចង់ឲ្យអ្នកទាំងអស់នេះចូលរួមខ្ញុំចង់ឲ្យអ្នកទាំងអស់នេះចាប់ផ្ដើមពីការបរិច្ចាគទៅរដ្ឋាភិបាល2ដុល្លារសិនហើយបើសិនជាអ្នកដែលគាត់មានលទ្ធភាពឬក៏មានគេថាមេត្តាធម៌ច្រើនអញ្ចឹងក៏បរិច្ចាគទៅតាមទឹកចិត្តរបស់គាត់តែគាត់ថានេះគឺជាគោលបំណងដែលយើងនៅការលេងហ្គេមនេះក៏ឬក៏បរិច្ចាគ2ដុល្លារនេះគឺដូចខ្ញុំនិយាយមុននឹងអញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែរម្នាក់ក្នុងស្ថានភាពដែលប្រទេសកំពុងតែមានបញ្ហាដែលត្រូវប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ Covid នេះចង់ឲ្យអ្នកទាំងអស់គ្នាខ្លាចទៅជាផ្នែកមួយនៃការដោះស្រាយបញ្ហាខ្ញុំគិតថាគ្មានអ្វីល្អជាងការចូលរួមទាំងអស់គ្នាការសហការគ្នាដើម្បីប្រឆាំងជំងឺ COVID-19 នេះទេបាទឲ្យវាឆាប់ចប់ឲ្យវាឆាប់ចេញឃ្លាតឲ្យឆ្ងាយពីប្រទេសយើងទៅដើម្បីឲ្យយើងអាចបានរស់ដូចស្ថានភាពធម្មតាយើងវិញកាលពីមុនមាន COVID សួស្តីអ្នកនរគ្នាថ្ងៃនេះគឺជាថ្ងៃទី69នៃកម្មវិធីរត់ដើម្បីសប្បុរសធម៌ជាមួយសាយឥឡូវនេះខ្ញុំកំពុងតែនៅសាយហ្វាមរៀបនឹងរត់ចូលទៅក្រុងបានលុងខេត្តរតនគិរីស្រុកកំណើតរបស់ខ្ញុំមានអារម្មណ៍សប្បាយចិត្តបាទហើយរំភើបបាទនៅពេលដែលអ្នកនៅក្នុងស្រុកកំណើតយើងក៏គ្រប់ត្រួតបាទគ្រប់ត្រួតកម្មវិធីក៏ដូចជាគ្រប់ត្រួតយើងតាមមកចូលរួមទៅអស់គ្នាបាទចាំបងចង់ឲ្យគាត់ឲ្យគេខ្ញុំឆែកទីតើកាកម្មវិធី1ដុល្លារសម្រាប់ភ្ញៀវទាំងអស់គ្នានឹងហើយហើយហើយក៏ជូនពរបងឲ្យសុខភាពដល់ដើម្បីបំពេញបេសកកម្មរបស់ជុំផ្សេងអូខេអរគុណ If you take a long breath you will know how much the world loves youGive you a meaningful life. If you open your eyes, you will see everything, everyone.
សូមអរគុណរាល់ការគាំទ្ររាល់ការទទួលស្វាគមន៍ការគោរពស្រឡាញ់ពីអ្នកខេត្តរតនគិរីពេលដែលខ្ញុំទៅដល់ស្រុកកំណើតក្រុមគ្រួសារក៏ដូចជាបងប្អូនរបស់ខ្ញុំបានរៀបចំកម្មវិធីបែបប្រពៃណីចងដៃសូមសិរីមង្គលបែបឡាវហៅថាស៊ូខាន់នៅពេលដែលចងដៃនោះគឺគេនឹងភ្ជាប់ជាមួយមកនឹងទឹកប្រាក់ខ្លះៗគឺដើម្បីតំណាងឲ្យភាពនាំលាភនាំសំណាងហើយក៏ដូចជាការដែលផ្ដល់នៅសិរីមង្គលមកដល់បុគ្គលដែលគេចងដៃឲ្យហើយក៏ជាកិត្តិយសរបស់ក្រុមការងារពួកយើងដែលបានចូលជួបជាមួយនឹងអាដាមថងសវុនអភិបាលខេត្តរតនគិរីព្រមទាំងបានទទួលនៅថវិកាបរិច្ចាគក៏ដូចជាការទទួលស្វាគមន៍ការមកដល់របស់ពួកយើងនៅក្នុងខេត្តរតនគិរីក៏មានកិត្តិយសបានទទួលស្វាគមន៍ពីអាដាមប៊ូឡាំតំណាងរាស្ត្រខេត្តរតនគិរីហើយក៏បានទៅលីបានុនដែលម្ដាយខ្ញុំក៏ដូចជាអាដាមប៊ូឡាំបានបន់ស្រន់ទៅដល់លោកតាជួងក្នុងការជួយឲ្យកម្មវិធីរបស់ពួកយើងប្រព្រឹត្តទៅយ៉ាងជោគជ័យយើងក៏បានធ្វើពិធីសូត្រមន្តចងដៃសូមសិរីមង្គលនៅផ្ទះអាដាមផងដែរ